រដ្ឋសេជុនជាទីក្រុមថ្លែងនៅក្នុងសនนิษធិសាព័ត៌មានដក្ដីមួយនៅឯសេតវិមាននេះថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបញ្ជាក់ថាប្រជាជនសរុបមួយលាននាក់បានទទួលការធ្វើតេស្តរកជំងឺកូវីដ -19 ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាប្រជាជននៅក្នុងប្រទេសសរុប1លាននាក់ហើយបានទទួលការធ្វើតេស្តរកជំងឺ Covid-19 នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសុខាភិបាល Centers <coughs> for Disease Control and Prevention នៅរសៀលថ្ងៃអង្គារទី31ខែមិថុនាឆ្នាំ2020លោកដូណាល់ត្រាំធ្វើការកាត់សំគាល់បែបនេះនៅក្នុងសនนิษិទ្ធសាព័ន្ធជំងឺដល់គ្លីបមួយនៅឯសេតាវីមាននៅថ្ងៃច័ន្ទសប្តាហ៍នេះលោកប្រធានាធិបតីអាមេរិករូបនេះបានគូសបញ្ជាក់យ៉ាងដូចនេះថានៅថ្ងៃនេះយើងបានឈានជើងដល់ដំណាក់កាលជាប្រវ និងសង្គ្រាមប្រឆាំងខូវីដ19របស់យើងដោយប្រជាជនអាមេរិក1លានអ្នកបានទទួលការធ្វើតេស្តជុំវិញនឹងការធ្វើតេស្តនេះដែររដ្ឋមន្ត្រីសុខាភិបាលនិងសេវាមនុស្សអាមេរិកលោកអេលិកអាសាបានឲ្យដឹងថាសំណាក់ប្រជាជនអាមេរិក140000អ្នកត្រូវបានយកទៅធ្វើតេស្តរកខូវីដ19ក្នុងមួយថ្ងៃខណៈលោកក្រុមផ្ទាល់បាននិយាយថាទីភ្នាក់ងារចំណីอาหารនិងថ្នាំពេទ្យបានអនុម័តយល់ព្រមឲ្យប្រើប្រាស់នៅម៉ាស៊ីនមួយដែលអាចសំឡាប់មេរោគនៅលើម៉ាស់ N95 ដើម្បីឲ្យបុគ្គលិកសុខាភិបាលអាចប្រើប្រាស់វាជាទី បដងទៀតតួលេខចុងក្រោយពីសាកលវិទ្យាល័យអាមេរិកចាញ់ ჰ ៉ាប់ឃិនដែលមានតួលេខតាមដានជាប្រចាំលើស្ថានភាពខូវីដ -19 ទាំងនៅសហរដ្ឋអាមេរិកនិងទូទាំងពិភពលោកបានអនុថាពេលនេះចំនួនមនុស្សស្លាប់ដោយសារតែជំងឺរាជថ្បាតសកលនេះនៅទូទាំងប្រទេសមហាអំណាចមួយនេះបានកើនឡើងដល់3008អ្នកក្នុងចំណោមអ្នកឆ្លងសរុប163429ករណី